នមត្ថរតនតយសៈសូមនមស្ការបាយបង្គំជុំវិញនៃបត្រៃរតដែលជារតនៈដ៏ដងឧត្តមសើពងពោះលើសលោកនមត្ថរតនតយសៈនិងសូមនមស្ការបាយបង្គំកណាគុណចាស់អង្គគ្រូចៅការវត្តសវណ្ណគិរីស្លែងចាស់សង្ឃគ្រប់ព្រះអង្គទាំងអស់ដែលនិមន្តពីទីវត្តតីក្នុងទឹកដីខេត្តកំពង់ស្ពឺមួយលើដោយលោកចាស់ព្រះកញ្ញាជុតតោក្នុងកិច្ចការងារធម្មទានកណាហើយទឹកលឺលោកចាស់ព្រះកញ្ញាជុតតោប្រាប់បាញ់មិញពីកម្មវិធីថ្ងៃត្រូវដូរផ្លាស់អត់បានទៅវត្តលក្ខរាជាស្វាយរៀងនោះទេហ្នឹងដែរហើយក៏ណាប្រកាសរៀនថ្ងៃវិញនៅវត្តពៅមាសណាហើយជាថ្ងៃបតិបោសុតថ្ងៃហ្នឹង800ខែចេះណាចឹងក៏ជាតំណែងបានថ្ងៃសិលពុទ្ធបរិស័ទបានជ្រាបជាតំណែងក៏ណាអញ្ជើញទៅវត្តពៅមាសចឹងទៅណាបានប្រាប់តំណែងតតគ្នាផងតាហ្នឹងហើយព្រោះវត្តលក្ខរាជានៅស្វាយរៀងលោកក៏បាទត្រូវបង្ហើយព្រឹកហ្នឹងថ្ងៃទៅក៏ពុទ្ធបរិស័ទមិនបាននៅចឹងទៅក៏ផ្អាកប៉ុណ្ណាហើយចឹងក៏បានណាធូខ្ញុំណាដែរហ្នឹងហើយបាយរួយក៏សម្រាប់នៅធ្វើទុកច្រមុះដាសាយតាមបាត់ណានឹកថាបាយរួយចេញទៅទៀតដល់បានសម្រាប់ថ្ងៃតិចទៅពៅម៉ះស្អែកសម្រាប់ព្រឹកទៀតថ្ងៃចេញទៅបាត់បងទេណាទៅងាកទៅណាក៏យើងព្រឹកថ្ងៃសុក្រដូចហ្នឹងដូចទៅសារៈបាត់បងចេញពីថ្ងៃពហុទៅកណាអត់អត់ដូចខ្លាចណែម៉ោងប៉ុន្មានទៅម៉ោងប៉ុន្មាន8កន្លះដែរណាគុណចាអត់ចង់ទៅវាងាកណាមើលថ្ងៃព្រឹកថ្ងៃថាព្រឹកក៏បានដែរតាម9មើលទៅ1ម៉ោងណាតែរៀនតើឯងរៀនណាថ្ងៃពហុរៀនធម្មតាអត់តែព្រឹកទេហ្នឹងថ្ងៃណាថ្ងៃថ្ងៃ24ណា24ដូចមិនមែនថ្ងៃច័ន្ទទេណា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 ម៉ោង4ចេញទៅទៅជាងទៅផ្លូវកណាហ្នឹងហើយហើយនៅវត្តយើងហ្នឹងបន់សត្វទានដែរណាកណាពុទ្ធបរិស័ទបានអញ្ជើញមកអ៊ូអចូលរោងពីម្សិលមិញតាម ណាតាំងពីម្សិលមិញមកក៏ហ្នឹងហើយក៏ណាហ្នឹងហើយដោយដែលជ្រះថ្លាពុទ្ធបរិស័ទជើញមកអ៊ូអច្រើនឃើញនៅខាងជើងណាវត្តនោះនៅលើទួលក្នុងភ្នំហ្នឹងប៉ុណ្ណាហ្នឹងហើយក្នុងពេលយើងចិត្តចូលព្រះវស្សាណាមានការរៀបចំសិទ្ធទានព្រះវស្សាបូជាបតិក៏ហ្នឹងឯងទីបតោចកតោហោតិបានជាពន្លឺភ្លឺស្វាងដែលយើងសប្ថ្ងៃក៏ប្រើអគ្គិសនីទៅដោយច្រើនក៏ហ្នឹងឯងជាពន្លឺបតិចាត់បងនៅភាពងងឹតណាក្នុងជីវិតរបស់យើងមានភាពងងឹតដោយអវិជ្ជាអវិជ្ជាយៈនិវតោលោកោណាវេវិឆាបមាទានបកាសតិណាត្រូវអវិជ្ជាហ្នឹងបិទបាំងមិនដឹងអរិយសច្ចធម៌ដោយសេចក្តីប្រាថ្នាផ្សេងផ្សេងហើយនឹងសេចក្តីប្រមាទជាគ្រឿងណាដូចថាដោបរក្សានៅភាពងងឹតហ្នឹងបិទបាំងមិនឲ្យឃើញការពិតវេវិឆាក្តីប្រាថ្នាផ្សេងផ្សេងក្តីកំណាញ់ហើយប្រមាទាក្តីប្រមាទគឺជាឈ្មោះនៃការមិនមានសតិដែលធ្វើឲ្យអវិជ្ជាដូចជាដុំពពួកខ្មៅអញ្ចឹងអវិជ្ជាណានៅបិទបាំងព្រះច័ន្ទឬក៏ព្រះអាទិត្យអញ្ចឹងទៅនៅភាពងងឹតក្នុងជីវិតសត្វលោកយើងហ្នឹងគឺរបៀបហ្នឹងក៏ណាព្រះសម្មាសម្ពុទ្ធប្រៀបបីដូចជាព្រះច័ន្ទពធัวដូចជាពន្លឺព្រះច័ន្ទព្រះសង្ឃដូចជាលោកនេះដែលភ្លឺស្វាងក្នុងប្រសូតសរណគមនៈសោតហ្នឹងឯងខាងដើមបីដកលេខ52ខតកនិកាយខតកបាថៈហ្នឹងមានព្រះអត្ថកថាបញ្យលដោយឧបមាច្រើនព្រះសម្មាសម្ពុទ្ធដូចជាព្រះអាទិត្យព្រះធម៌ដូចជាពន្លឺព្រះអាទិត្យហើយព្រះសង្ឃដូចជាលោកហ្នឹងដែលភ្លឺតាមដែលព្រះអាទិត្យក៏ភ្លឺតាមព្រះអាទិត្យទៅព្រះច័ន្ទក៏ភ្លឺតាមព្រះច័ន្ទវេលារាត្រីស្ងាត់ពេញបូរមីកាន់តែយប់ជ្រៅទៅក៏កាន់តែងប់ស្ងាត់ទៅក្នុងសារតួសម័យមេឃស្រឡះលឺប្រចាំហ្នឹងក៏រះភ្លឺច្បាស់ល្អប៉ុណ្ណាហ្នឹងក៏ប៉ុន្តែដោយសត្វលោកយើងវានៅមានអវិជ្ជាណាបិទបាំងពន្លឺប្រធัวមិនអាចនឹងឃើញសច្ចៈនៃជីវិតសច្ចៈនៃលោកនឹងទៅបានណាព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងនៅក្នុងសគាធវៈបិដកលេខ29ហ្នឹង តែណដ្ឋិបញ្ញាសមាអាភិពន្លឺអ្វីស្មើដោយបញ្ញាមិនមានណដ្ឋិណាប្រែថាមិនមានណាបញ្ញាសមាអាភិអាភិពន្លឺពន្លឺស្មើដោយបញ្ញាមិនមានបានលឺស្វាងឃើញអរិយសច្ចធម៌បានឃើញសច្ចធម៌ទៅបានកំចាត់បងនៅអវិជ្ជាតណ្ហាបាទាននឹងទៅបានដូច្នេះពុទ្ធបរិស័ទយើងមានក្តីជ្រះថ្លាណាក្នុងការទទួលយកព្រះធម៌ក្នុងពុទ្ធសាសនាបត្រៃបីដកដែលព្រះសង្ឃបានថែរក្សាទុកជាមរតកណាព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ប្រកាសសម្ដែងមកអង្គទ្រង់បរិនិព្វានទៅគឺព្រះធម៌ដែលព្រះអង្គទ្រង់ប្រកាសសម្ដែងព្រះវិន័យដែលព្រះអង្គទ្រង់បញ្ញត្តិជាព្រះសាស្តាជំនួសព្រះអង្គយើងបានបត្រៃសរណគមពុទ្ធាំសរណង្កិច្ឆាមិធម្មំសរណង្កិច្ឆាមិសង្ឃហੰសរណង្កិច្ឆាមិមានសទ្ធាហើយនឹងបញ្ញាកិច្ឆាមិខ្ញុំប្រកាសណាសូមបានដល់ហ្នឹងហើយព្រះពុទ្ធព្រះធម៌ព្រះសង្ឃហ្នឹងជាសរណៈជាទីរលឹកជាប្រមុខជាប្រធាននាំផ្លូវនាំមុខបានដល់ព្រះនិព្វានរួចផុតចាកទុក្ខហ្នឹងគឺសរណគមអង្គធัวអង្គធัวហ្នឹងអង្គបរមត្តធัวអង្គអភិធម្មអង្គធัวអភិធម្មគឺសទ្ធាហើយនឹងបញ្ញាសទ្ធាចេតសិកបញ្ញាចេតសិកហ្នឹងដែលដល់ព្រះពុទ្ធព្រះធម៌ព្រះសង្ឃហ្នឹងដោយបរមត្តធัวអត់មានអត្តាសត្វបុគ្គលអីទេតួចេតសិកដែលកើតជាមួយនឹងមហាកុសលចិត្តកុសលចិត្តបាតការកើតឡើងនៃកុសលហ្នឹងមានសទ្ធាមានបញ្ញាប្រកបជាមួយកណាហ្នឹងគឺអង្គនៃបត្រៃសរណគមថាពេលព្រះរតនត្រ័យណាព្រះរតនត្រ័យព្រះពុទ្ធព្រះធម៌ព្រះសង្ឃអញ្ចឹងទៅយើងដល់ព្រះពុទ្ធព្រះធម៌ព្រះសង្ឃក្តីមិនដល់ក្តីព្រះពុទ្ធនៅតែជាព្រះពុទ្ធព្រះធម៌នៅតែជាព្រះធម៌ព្រះសង្ឃនៅតែជាព្រះសង្ឃហ្នឹងហើយប៉ុន្តែដល់ទៅសរណគមគឺថាព្រះត្រៃសរណគមហ្នឹងគឺអង្គធัวគឺសទ្ធានិងបញ្ញានឹងឯងណានៅក្នុងពុទ្ធបរិស័ទយើងនឹងគ្រាន់តែរំលឹកអំពីគុណរបស់ព្រះសង្ឃដែលបានថែរក្សាបត្រៃបីដកមកធ្វើឲ្យយើងមានបត្រៃសរណគមក្នុងបច្ចុប្បន្នហ្នឹងក៏ដែរបានព្រះធម៌អប់រំទូលមានចិត្តរក្សាចិត្តឲ្យបានសេចក្តីសុខតាន់ពេលវេលាដែលយើងមានបត្រៃសរណគមហ្នឹងយើងមានសេចក្តីសុខហើយព្រោះមហាកុសលដែលបានដល់ព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាទីពឹងទីរលឹកហ្នឹងគឺមហាកុសលមហាកុសលហ្នឹងប្រកបទៅដោយសោមនស្សវេទនីឬក៏ថាឧបេក្ខាវេទនីឧបេក្ខាក៏សង្គ្រោះចូលនៅក្នុងសុខ ជាកុសលប្រសិជ្ជៈទោសតែពុទ្ធបរិស័ទយើងមានបត្រៃសរណគមមានសម្បត្តិដ៏ដងឧត្តមពិសេសអ៊ីតាមបពុទ្ធេរតនំបណៃតាំងអ៊ីតាមបធម្មេរតនំបណៃតាំងអ៊ីតាមបសង្ឃេរតនំបណៃតាំងព្រះពុទ្ធពធព្រះសង្ឃនឹងជារតនៈដ៏ឧត្តមដែលធ្វើឲ្យមានពន្លឺភ្លឺស្វាងគឺបញ្ញាដែលភ្លឺដែលពន្លឺព្រះអាទិត្យសម្រាប់ឲ្យយើងឃើញរូបបារម្ភហ្នឹងឯងអត់បានឃើញអរិយសច្ចធម៌អត់បានឃើញព្រះនិព្វានទេឃើញត្រឹមតែរូបបារម្ភណាដែលប៉ះនឹងភ្នែកហ្នឹងហើយអាចឲ្យកើតលោភៈទោសៈមោហៈដោយសារការឃើញហ្នឹងហ្នឹងក៏តែមានហ្នឹងឯងកើតកុសលអកុសលអព្យាក្រឹតអីទៅបានទាំងអស់ទៅតាមការសន្សំក្នុងសន្តាននៃបុគ្គលម្នាក់ម្នាក់ក្នុងការដែលឃើញរូបារម្មណ៍ហ្នឹងប៉ុន្តែដល់ទៅពន្លឺបញ្ញាគឺក្នុងការឃើញសច្ចធម៌ត្រូវប្រព្រឹត្តទៅដោយកុសលអត់មានអកុសលទេតែក្នុងព្រះអរហន្តក៏អព្យាក្រឹតមហាកិរិយាចឹងទៅតែអត់មានអកុសលទេបញ្ញាណាកើតនៅតែក្នុងកុសលហើយនឹងអព្យាក្រឹតក៏ណាវិបាកកិរិយានឹងគឺពន្លឺនៃបញ្ញាណដ្ឋិបញ្ញាសមាអាភិណាយើងកសាងបฏิសិទ្ធទានព្រះភាសាហ្នឹងយើងនឹករលឹកទៅដល់ពន្លឺហើយយើងបានកសាងពន្លឺបฏิក៏ជាហេតុនាំឲ្យព្រះសង្ឃបានអាស្រ័យបฏิចាទានហ្នឹងជាតំណាងទៅតាំងពីបុរាណមកហ្នឹងឯងមិនមានអគិសនីអីមិនមកក៏បានពន្លឺបฏิហ្នឹងឯងបฏิប្រេងទៅហើយបានកមួនទានសិតទានហ្នឹងចឹងទៅបានប្រសង់សិក្សារៀនសូត្រអានសិភៅធัวអីអីទៅដោយពន្លឺបฏิហ្នឹងឬក៏អាចភាវនាពិចារណាពីជីវិតរបស់យើងដូចជាទៀនមួយដើមហ្នឹងមហាភូតរូប4ហ្នឹងដូចកមួនទៀនអញ្ចឹងដីទឹកភ្លើងខ្យល់រូបយើងនេះណាមហាភូតរូប4ដីទឹកភ្លើងខ្យល់ដូចកមួនទៀនប៉ុន្តែក្នុងមនុស្សយើងហ្នឹងវាមានវត្ថុរូប6អាស្រ័យនឹងមហាភូតរូប4ហ្នឹងណាហ្នឹងហើយមានចក្ខុវត្ថុសម្រាប់ឲ្យកើតចក្ខុវិញ្ញាណសោតវត្ថុតិចនាំឲ្យកើតសោតវិញ្ញាណខៀនវត្ថុច្មោះនាំឲ្យកើតខៀនវិញ្ញាណជីវហាវត្ថុហ្នឹងវត្ថុជាទីតាំងវត្ថុបុរេជាតិនិស្សយបច្ច័យឲ្យកើតជីវហាវិញ្ញាណទៅជីវហាវត្ថុហ្នឹងកាយវត្ថុគឺកាយប្រសាទហ្នឹងប្រសាទគឺជារូបធម៌ដែលថ្លា ហ្នឹងហើយអាហ្នឹងកម្មជារូបអាស្រ័យនឹងមហាភូតរូបហ្នឹងប៉ុន្តែដល់ហៅថាជាវត្ថុជាទីតាំងនៃវិញ្ញាណវត្ថុជាទីតាំងជាទីកើតណាហ្នឹងហើយថាវត្ថុបុរេជាតិបច្ច័យកើតមុនកើតពីកម្មកើតពីកម្មកើតមុនហ្នឹងមិនមែនមុនយូរហើយតាំងពីបដិសន្ធិអីទេណាគឺរាប់ទៅដោយរូបធម៌ហ្នឹងដូចជាភ្នែកចឹងហ្នឹងហើយវាកើតជាចក្ខុប្រសាទហ្នឹងកើតអំពីកម្មហ្នឹងហើយភ្នែកនោះយើងហ្នឹងមានបញ្ញកម្មណាបុណ្យនាំឲ្យមានចក្ខុទេសកៈហ្នឹងគ្រាន់តែកើតមុនហ្នឹងហើយប្រមាណខណៈហ្នឹងប្រមាណគណៈចិត្តហ្នឹងហ្នឹងហើយគឺថាវាមានរូបមកប៉ះខ្ទប់នឹងអញ្ចឹងទៅវានៅក្នុងថិតិគណៈនៃភ្នែកហ្នឹងហើយថិតិគណៈវានាំឲ្យកើតចក្ខុវិញ្ញាណណាហ្នឹងគឺអាយុរបស់រូបហ្នឹងវាប្រមាណតែ17គណៈចិត្តធំហើយលឿនណាស់កើតហើយរលត់ហើយរលត់បាត់ទៅអត់មានស្ថិតនៅអីជាទីអាស្រ័យនៃវិញ្ញាណហ្នឹងទេអញ្ចឹងវាបានតែកម្មជារូបហ្នឹងដូចភ្នែកដូចជាអីជាដើមហ្នឹងវាកើតហើយវាតាំងនៅក្នុងថិតិគណៈគណៈដែលស្ថិតនៅហ្នឹងឯងក្នុងរវាង49គណៈចិត្តតូចឧបាតៈមួយគណៈចិត្តតូចហើយភង្គៈមួយគណៈចិត្តតូចហើយនៅចន្លោះហ្នឹង49គណៈចិត្តតូចហ្នឹងឯងតែបូកទៅឧបាតៈមួយគណៈភង្គៈមួយគណៈទៀតហើយថិតិវា49ទាំងអស់វា51ហ្នឹងឯង17គណៈចិត្តធំណាហ្នឹងហើយព្រោះគណៈចិត្តធំមួយហ្នឹងវាមានឧបាតៈថិតិភង្គៈវាមានអនុគណៈហើយអនុគណៈហ្នឹងវាមាន3ឧបាតៈថិតិភង្គៈឬចិត្តមួយទៀតកើតបន្តមកប្រមាណប៉ុណ្ណឹង17គណៈចិត្តធំហ្នឹងជាអាយុនៃរូបធម៌ហ្នឹងហើយអញ្ចឹងកម្មជារូបហ្នឹងវាកើតរលត់កើតរលត់ហើយកើតតតតតគ្នាសង្ខារធម៌ហ្នឹងដូចចិត្តយើងឥឡូវហ្នឹងអញ្ចឹងវាមិនមែនចិត្តតាំងពីបដិសន្ធិមកទេវាគ្រាន់តែតមកទេហៅសន្តតិតំណណាបដិសន្ធិបាតៈថិតិភង្គៈរលត់ទៅហើយហ្នឹងហើយហើយបឋមភវាំងកើតតមកហ្នឹងហើយហើយលឿនលឿនរហ័សណាមួយគណៈមួយគណៈហ្នឹងអានេះកើតតរហូតមកគឺកើតតដូចយើងភ្លើងអគ្គិសនីនេះអញ្ចឹងណាហ្នឹងហើយពងឲ្យឆេះហ្នឹងក៏រលត់អាឆេះហើយរលត់ប៉ុន្តែវាឆេះតគ្នាចរន្តអគ្គិសនីហ្នឹងវាចេះតែរុញតមកហើយឆេះតតតតគ្នាមកអញ្ចឹងតជាប់គ្នាហ្នឹងយើងមើលអត់ឃើញឲ្យលត់ទេហ្នឹងហើយបើវារៀងយឺតអីចឹងទៅយើងឃើញវាដូចថាញាក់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 ហ្នឹងវាអត់វាអត់តគ្នាល្អណាហ្នឹងហើយហ្នឹងគ្រាន់តែជាការប្រៀបធៀបបញ្ជាក់អំពីរឿងជីវិតរបស់យើងហ្នឹងគឺទាំងរូបធម៌ទាំងនាមធម៌ហ្នឹងវាតគ្នាមកហ្នឹងបានវាមានអតីតាធម្មា ធម្មាហ្នឹងគឺចិត្តចេតសិករូបដែលកន្លងទៅហ្នឹងមិនអតីតាធម្មាហ្នឹងចំពោះតែអតីតជាតិទេបច្ចុប្បន្នជាតិហ្នឹងក៏វាមានអតីតដែលយើងរាប់ជាថ្ងៃខែឆ្នាំហ្នឹងណាហ្នឹងហើយឆ្នាំខែថ្ងៃរួចទៅដូចថាពេលថ្ងៃអញ្ចឹងហៅសម័យអញ្ចឹងទៅប្រពន្ធហសម័យពេលព្រឹកហ្នឹងហើយពេលយប់ក៏ហៅយាមទៅបឋមយាមជាដើមអញ្ចឹងទៅហ្នឹងគឺជាការសន្មត់ពេលវេលាហ្នឹងគឺសន្មត់ទៅតាមចិត្តចេតសិករូបដែលរលត់ទៅនឹងឯងចឹងពេលវេលាហ្នឹងវាជាបញ្ញត្តិហ្នឹងឯងទៅលើចិត្តចេតសិករូបដែលរលត់ទៅនឹងហ្នឹងឯងគឺជាអដ្ឋបញ្ញត្តិហ្នឹងឯងបញ្ញត្តិឲ្យដឹងសេចក្តីឲ្យដឹងរឿងអតីតអតីតាធម្មាពីជាតិណាឬពីឆ្នាំណាខែណាថ្ងៃណាហ្នឹងហើយតែដោយបរមត្តធម៌វាមានតែចិត្តចេតសិករូបទេតែប៉ុណ្្នឹងទេកើតឡើងហើយក៏រលត់ទៅអស់ទៅសូន្យទៅទៅហ្នឹងហើយអញ្ចឹងបច្ចុប្បន្ននេះដែលយើងកំពុងរស់នៅហ្នឹងវាមានមហាភូតរូបហ្នឹងដូចកមួនទៀនអញ្ចឹងហើយវត្ថុរូបពេលភ្នែកជាច្រមុះអណ្ដាតប្រសាទកាយហើយនឹងហតិយវត្ថុហ្នឹងកម្មច្ចរូបសុទ្ធហ្នឹងណាវត្ថុរូប6ហ្នឹងណាជាទីអាស្រ័យនៃវិញ្ញាណវិញ្ញាណហ្នឹងវាអាស្រ័យវត្ថុរូបដែលកើតឡើងហ្នឹងវាមានទីអាស្រ័យកើតដូចបច្ឆេះទៀនអញ្ចឹងណាវត្ថុរូបហ្នឹងដូចបច្ឆេះទៀនអញ្ចឹងហើយវិញ្ញាណហ្នឹងដូចអណ្ដាតទៀនអញ្ចឹងហ្នឹងវិញ្ញាណឬយើងហៅតាមបរមត្តហៅចិត្តបរមត្តប៉ុន្តែគឺជាវិញ្ញាណខណ្ឌហ្នឹងយើងហៅខណ្ឌថាវិញ្ញាណបរមត្តចិត្តបរមត្តអាហ្នឹងដូចអណ្ដាតទៀនអញ្ចឹងហ្នឹងហើយអណ្ដាតទៀនកំពុងតែឆេះហ្នឹងក៏វារលត់ដូចតែអគ្គិសនីហ្នឹងអញ្ចឹងឬគ្រាន់តែថាវាឆេះតតតតតគ្នាហ្នឹងហើយឆេះតតតតគ្នាអញ្ចឹងទៅហ្នឹងហើយអណ្ដាតទៀនហ្នឹងណាជីវិតយើងរស់នៅហ្នឹងគឺដូចអណ្ដាតទៀនអញ្ចឹងវាអាចរលត់ដោយសារអស់កមួនក៏អាចរលត់ដោយសារអស់ពិឆេះឬក៏រលត់ដោយសារខ្យល់បក់ឬក៏សត្វហើប៉ះអីចឹងណាជីវិតយើងហ្នឹងដូចភ្លើងទៀនកំពុងឆេះអញ្ចឹងរលត់ដោយសារអស់បុណ្យអាហ្នឹងដូចទៀនអស់កមួនអញ្ចឹងអស់បុណ្យក៏មិនតាន់អស់អាយុទេមិនតាន់អស់អាយុអាយុក្នុងទីនេះហៅអាយុខៃអាយុខយៈហ្នឹងវាតតែកំណត់យើងសម័យសប្ងៃហ្នឹង74 75អញ្ចឹងណាអាហ្នឹងហៅអាយុខៃហ្នឹងហើយកាលមរណៈដល់ពេលអាយុ70ផ្លាយហ្នឹងស្លាប់គេហៅថាកាលមរណៈហើយហើយបើស្លាប់មុនហ្នឹងហៅអកាលមរណៈហ្នឹងហើយវាអត់តាន់អស់អាយុវាអត់តាន់អស់អាយុខៃអាយុខយៈខយៈហ្នឹងប្រែថាអស់ហ្នឹងហើយកំណត់អាយុឬកំណត់ឆ្នាំហ្នឹងហើយឬក៏មហូបអាហារអីចឹងវាមានកំណត់ដែលត្រូវលេបត្រូវបរិភោគចឹងណាស្អីស្អីសិតតែមានកំណត់ផែនដីព្រះអាទិត្យប្រចាំអីសិតតែមានអាយុសិតតែមានកំណត់ទាំងអស់ហ្នឹងហើយហើយជីវិតមនុស្សយើងហ្នឹងវាមានកំណត់ហ្នឹងហើយកំណត់អាយុខៃវាមានកំណត់ដល់ទៅមិនតាន់ដល់កំណត់អាយុនឹងផងវាអស់បុណ្យបុណ្យហ្នឹងវាមានត្រឹមតែប៉ុណ្ណឹងអស់ទៅក៏រលត់ហ្នឹងហើយ ដូចអស់កមួនចឹងទៅបើនិយាយពីចង្គៀងអស់ប្រេងហ្នឹងឯងក្នុងពធប្រៀបពីចង្គៀងអស់អស់ប្រេងនៅបច្ឆេះមែនប៉ុន្តែវាអស់ប្រេងរលត់ដែរប៉ុន្តែដល់ទៅថាប្រេងហ្នឹងវានៅកមួនអីនៅប៉ុន្តែវាអស់បច្ឆេះវាដល់អាយុខៃហ្នឹងឯងចិត្តផ្លាយប៉ុន្តែបុណ្យសម្រាប់ឲ្យនៅរស់មានតែវាអស់អាយុហ្នឹងក៏ស្លាប់នៅបុណ្យបុណ្យអាចជាជានកបច្ច័យឲ្យបដិសន្ធិតទៅទៀតទៅទៅក្នុងទេវលោកទៅឬក៏ទេវតាជាយត់ថ្នាក់ក្រោមទៅថ្នាក់លើទៀតទៅក៏បានដោយសារបុណ្យហ្នឹងចេះតែនៅមានណានៅមានបន្តទៅដូចជាក្រុមព្រះយសោជៈធ្លាប់ធ្វើចោលមកលួចប្លន់គេក្នុងសាសនាព្រះសម្មាសម្ពុទ្ធកសបៈហ្នឹងហើយដល់ពេលចិត្តស្លាប់បានទទួលបត្រៃសរណគមហ្នឹងឯងសមាទានសិលហ្នឹងជាអាសន្នកម្មទាំងបុណ្យហ្នឹងនៅពេលចិត្តស្លាប់ហ្នឹងតែអញ្ចឹងក៏បានឲ្យបដិសន្ធិក្នុងទេវលោកទៅហ្នឹងឯងហើយវិលវល់ក្នុងទេវលោកហ្នឹងឯងចាក្នុងមួយចន្លោះព្រះសម្មាសម្ពុទ្ធរហូតដល់ព្រះពុទ្ធអង្គបានត្រាស់ក៏ទៅយត់មកកើតជាមនុស្សក៏កើតក្នុងជាតិចុងក្រោយបានសម្រេចព្រះរហ័តទាំងអស់ទៅហ្នឹងឯងហ្នឹងគ្រាន់តែបញ្ជាក់ពីរឿងឯថាស្លាប់ដោយសារអស់បុណ្យមួយផ្នែកទៅមិនតាន់អស់អាយុទេតែទី2នេះហ្នឹងឯងអស់អាយុប៉ុន្តែបុណ្យនៅមានហ្នឹងដែលពុទ្ធបរិស័ទយើងបំពេញបុណ្យកុសលរឿយរឿយទៅកុំខ្លាចបុណ្យនឹងច្រើនហួសហ៎ព្រោះបុណ្យហ្នឹងគឺថាទទួលគ្នានឹងអរហត្តមគ្គអស់ដោយឧបនិស្សយបច្ច័យទៅតែព្រះអរហត្តមគ្គគឺត្រូវអស់តណ្ហាអស់សេចក្តីទុក្ខណាតាមផ្លូវចិត្តសេចក្តីចង្អៀតចង្អល់អាឡោះអាល័យសោកសឹកសួលខ្វាយខ្វល់អីហ្នឹងមិនមានទេហើយបរិនិព្វានទៅក៏អស់សេចក្តីទុក្ខណាអស់វត្តសង្សារអេសេវន្តោទុក្ខសៈហ្នឹងគឺផលរបស់បុណ្យទទួលគ្នានឹងការរួចផុតចាកទុក្ខអញ្ចឹងយើងកុំភ័យខ្លែងលោកបុណ្យហ្នឹងច្រើនហួសយើងបានធ្វើច្រើនណាស់ហើយបុណ្យកឋិនបុណ្យកសាងទីវត្តអារាមអីកុំខ្លាចបុណ្យច្រើនហួសព្រោះតែបុណ្យដល់ទៅកម្រិតជាទីបំផុតគឺអរហត្តមគ្គហ្នឹងឯងបានរួចផុតចាកទុក្ខហ្នឹងឯងអញ្ចឹងគឺមានតែល្អដែលបុណ្យច្រើនណាមានតែល្អរហូតដល់រួចផុតចាកទុក្ខហ្នឹងឯងហើយអស់អាយុទៅបុណ្យហ្នឹងដោយសារថាមិនតាន់បានសម្រេចអរហត្តមគ្គវានៅមានតណ្ហាឧបាទានកម្មហ្នឹងជាបច្ច័យឲ្យបដិសន្ធិក្នុងសុគតិភពទៅដោយសារបញ្ញកម្មគឺបុណ្យហ្នឹងដែលយើងធ្វើដោយខ្លួនឯងដោយអង្គឯងហ្នឹងណាព្រោះយើងអនុមោទនាបុណ្យពីអ្នកដទៃក៏ឈ្មោះថាយើងធ្វើដោយខ្លួនយើងដែរព្រោះបុណ្យទានសិលអ្នកដទៃមែនប៉ុន្តែនេះបត្តានុមោទនានេះមហាកុសលកើតឡើងហ្នឹងបានយើងត្រេកអរអនុមោទនាបុណ្យអំពីអ្នកដទៃហ្នឹងឯងចឹងហ្នឹងឯងត្រេកអរជ្រះថ្លាទៅគឺយើងអ្នកធ្វើដោយអង្គឯងដោយខ្លួនឯងហ្នឹងតែមិនចាំបាច់អ្នកដទៃជូនក៏យើងត្រេកអរបានដែរ ពីព្រោះមហាកុសលទៅកើតឡើងនៅនឹងចិត្តយើងណាខ្លួនឯងហ្នឹងអ្នកដទៃជូនក៏មិនមែនបុណ្យនឹងចូលមកដោយសារគេជូនទេណាបុណ្យនោះវាកើតក្នុងចិត្តអ្នកដទៃហៅបតិទានហើយយើងដែលត្រេកអរតាមដែលគេធ្វើហ្នឹងហៅបត្តានុមោទនីហ្នឹងឯងមហាកុសលកើតឡើងត្រេកអរទានសិលភាវនាកូនប្រុសស្រីដឹងគុណមេដាបិតាតបស្នងសងគុណអីយើងត្រេកអរបុណ្យរបស់អ្នកដទៃហ្នឹងមិនចាំបាច់តល់តែគេជូនបានទេណាហ្នឹងឯងហ្នឹងយើងសិក្សាព្រះអភិធម្មទៅយើងជ្រាបមហាកុសលកើតឡើងហើយដែលយើងចេះត្រេកអរនឹងសេចក្តីល្អរបស់អ្នកដទៃហ្នឹងមានសេចក្តីសុខសុខហ្នឹងគឺសុខដោយមហាកុសលហ្នឹងតែហ្មងចឹងហ្នឹងឯងមិនចំណែនឈ្នានេះមិនមួម៉ៅក្តៅក្រហាយមិនកើតទុក្ខទោះជាយើងមិនមានអីមិនបានអីខ្លះខ្លះពីអ្នកដទៃប៉ុន្តែយើងកុំភ្លេចថាគ្រាន់តែអ្នកដទៃមិនសម្លាប់យើងប៉ុណ្ណឹងណាយើងអរគុណធំធេងហើយចឹងចាំបាច់យើងទៀមទាស្អីពីអ្នកដទៃច្រើនទៅទៀតទេយើងអត់បានឃើញសេចក្តីសំខាន់ត្រង់ដែលថាអ្នកដទៃអត់បានសម្លាប់យើងហ្នឹងយើងមានជីវិតនៅរស់យើងធ្វើសេចក្តីល្អធ្វើបុណ្យកុសលធ្វើប្រយោជន៍សពគ្រប់មួយថ្ងៃមួយថ្ងៃហ្នឹងធ្វើឲ្យណានៃទៅអញ្ចឹងយើងអរគុណណាអ្នកដទៃហ្នឹងចឹងតោះខុសកំឆ្គងអីទិញទួចសន្តោសប្រុសបណីអធិស្ឋានឲ្យបានព្រោះអ្នកដទៃអត់បានមកគិតសម្លាប់យើងអីទេបាណាតិបាតាវេរមណីអ្នកមានសិលថែមទៀតផងណាហើយយើងអត់បានគិតទៅស្អប់ទៅទាស់ទៅបន្ទុះអ្នកមានសិលអ្នកមានសិលហ្នឹងវាតេតួងនឹងមានគុណមកលើយើងណាយើងក៏មានគុណលើអ្នកដទៃទៅវិញទៅមកអ្នកមានសិលហ្នឹងមិនមែនថាគាត់កម្មសិលគាត់បានបុណ្យតែគាត់មានគុណអីមកលើយើងអាហ្នឹងយើងរមិលគុណហើយអ្នកកម្មសិលហ្នឹងគឺបាណាតិបាតាវេរមណីមិនសម្លាប់យើងមិនសម្លាប់បងប្អូនកូនចៅយើងមិនកុហកឆបោកលួចប្លន់ទ្រព្យសម្បត្តិយើងហ្នឹងហើយហើយមើលមើលទៅយើងបានជីវិតនៅរស់ហើយអ្វីអ្វីយើងខំធ្វើឲ្យខ្លួនឯងទៅណាចាំបាច់យើងទៅទទូចទទេចង់បានស្អីតិចតួចពីអ្នកដទៃអីស្អីទៀតបើប្រៀបជាមួយនឹងជីវិតណាអ្វីអ្វីផ្សេងផ្សេងហ្នឹងវាតិចតួចទៅទេដែលមិនបានដូចថាការហៅរោគការរាប់អានអីផ្សេងផ្សេងហ្នឹងហើយជាដើមអញ្ចឹងដីស្រឡាញ់អីអីហ្នឹងហ្នឹងហើយឲ្យតែយើងបានជីវិតដែលអ្នកដទៃហ្នឹងមិនបានសម្លាប់យើងហ្នឹងយើងត្រេកអរណាស់ហើយហើយយើងមានជីវិតទៅយើងធ្វើអីអីឲ្យខ្លួនយើងបានប្រយោជន៍កិច្ចការងារអីហើយនឹងទានសិលភាវនាយើងបំពេញឲ្យខ្លួនឯងឲ្យបានរួចអំពីដែនដីរបស់មច្ចរាជហ្នឹងទៅហ្នឹងគឺការដែលយើងនឹករលឹកឃើញគុណរបស់អ្នកដទៃត្រេកអរនឹងបុណ្យកុសលដែលអ្នកដទៃបានធ្វើហ្នឹងហ្នឹងឯងគឺបត្តានុមោទនីហើយមានកតញ្ញូតាធម៌ដឹងគុណអ្នកដទៃទៀតឲ្យតែយើងចេះមើលឃើញសេចក្តីល្អរបស់អ្នកដទៃយើងមានសេចក្តីសុខច្រើនចេះឲ្យអភ័យចឹងមិនឲ្យអ្នកដទៃមានភ័យដោយសារយើងដូចថាទប់ទល់តតាំងដោយភាពខឹងស្អប់ឆ្លោះប្រកែកទាស់ទែងអីអីហ្នឹងគឺយើងឲ្យអភ័យទៅក៏មិនឲ្យមានការឆ្លោះប្រកែកទាស់ទែងអីហ្នឹងកើតឡើងទេណាកុំឲ្យភ័យដល់គ្នាទៅវិញទៅមកអាហ្នឹងគឺក្នុងចិត្តរបស់យើងហ្នឹងក៏បានសេចក្តីសុខ ដោយសារយើងមិនកនុំគុំស្អប់យើងមិនតោះតេងអីជាមួយអ្នករតីហ្នឹងហើយជាការតបស្នងសងគុណអ្នករតីដែលឲ្យជីវិតយើងដែលយើងបាននៅរស់នោះអរគុណក្រៃលែងណាស់ហើយហ្នឹងហើយក្នុងការដែលយើងមានមេត្តាមានករណាហ្នឹងជាសេចក្តីសុខនៅក្នុងជីវិតរបស់យើងហ្នឹងមានសមាធិចិត្តទៀតចម្រើនវិបស្សនាទៅរហូតបានសម្រេចមគ្គផលទៀតផងអាហ្នឹងដែលយើងចេះធ្វើឲ្យខ្លួនឯងចឹងចឹងកុំភ្លេចយើងមើលសេចក្តីល្អរបស់អ្នករតីរឿងអីរឿងអីផ្សេងផ្សេងហ្នឹងហ្នឹងហើយហើយខំប្រឹងប្រែងជាយាមយើងមានជីវិតរស់នៅពិតមែនតែអត់មានអ្នកដតីមកសម្លាប់យើងប៉ុន្តែវាអាចស្លាប់ដោយសារជំងឺរោគាគ្រោះថ្នាក់ឧបទ្ទវហេតុសរុបមកគឺបញ្ញខណ្ឌហ្នឹងជាឃាតករអ្នកសម្លាប់យើងហ្នឹងរូបវេទនាសញ្ញាសង្ខារវិញ្ញាណហ្នឹងណាអញ្ចឹងយើងប្រឹងប្រែងមួយថ្ងៃមួយថ្ងៃហ្នឹងបណ្ដែតបណ្ដោយមិនបានទេព្រោះយើងអត់ដឹងថាបាននៅរស់ដល់ស្អែកឬក៏យ៉ាងម៉េចកោជាញាមរណੰសវេនរណានឹងបានដឹងថាតើតែស្អែកបានស្លាប់មកហ្នឹងហើយអញ្ចឹងអច្ចេវៈកិច្ចមាតប៉ាំងប្រឹងប្រែងជាយាមក្នុងថ្ងៃនឹងឯងហ្នឹងក្នុងផតទេករតសោតបៃដកលេខ28ខាងដើមបៃដកហ្នឹងគឺព្រះអង្គប្រកាសសម្ដែងហើយយើងប្រឹងប្រែងជាយាមក្នុងថ្ងៃនឹងដុតនៅកិលេសលះបង់បាបក្នុងជីវិតយើងបានទទួលពធមកសិក្សាបរិបត្តិហ្នឹងប្រព្រឹត្តទៅដោយសេចក្តីមិនប្រមាទជាឈ្មោះនៃការមានសតិហ្នឹងឯងចឹងឲ្យពុទ្ធបរិស័ទយើងពិចារណាក្នុងការដែលយើងសិតទានព្រះរសាហ្នឹងម្យ៉ាងគឺឲ្យបទីបហ្នឹងឈ្មោះថាឲ្យចក្ខុទីបតោចក្ខតោហៅតេហ្នឹងហើយហើយមួយទៀតគឺណដ្ឋិបញ្ញាសមាអាភិពន្លឺអ្វីស្មើដោយបញ្ញាមិនមានឡើយហើយបានពន្លឺបញ្ញាហ្នឹងភ្លឺក្រៃលែងជាងពន្លឺព្រះអាទិត្យគ្រាន់តែប្រៀបពន្លឺព្រះអាទិត្យកំចាត់បងងងឹតប៉ុន្តែមិនមែនកំចាត់អវិជ្ជាបានទេតលតែបតិបគឺបញ្ញាហើយបញ្ញាហ្នឹងគឺសោះសូសੰលបតេបញ្ញាឬក៏ប្រកបដោយអង្គ4សត្យអាណោអរហតាំងធម្មំនិព្វានបតិយាសោះសូសੰលបតេបញ្ញាអបមត្តោវិចក្ខណោគឺណាទី1គឺមានសទ្ធាជឿធัวព្រះអរហន្តថាជាធัวនាំឲ្យបានដល់ព្រះនិព្វានទី2ស្ដាប់ដោយល្អទី3អបមត្តោមិនប្រមាទទី4វិចក្ខណោពិចារណាលបតេបញ្ញាអង្គ4ហ្នឹងឯងដែលនាំឲ្យបាននៅបញ្ញាលភតេប្រែថាបានណាហ្នឹងហើយបញ្ញាគឺបញ្ញាសុខោបញ្ញាបដិលាភោការបានដោយចំពោះនៅបញ្ញានាំមកនៅសេចក្តីសុខព្រោះបញ្ញានោះកាត់នៅទុក្ខកង្វល់ក្នុងចិត្តកាត់នៅកិលេសតណ្ហាដែលត្រូវការប្រាថ្នាចង់មានអីចង់បានអីមិនបានដោយចិត្តនឹងហើយក៏កើតទុក្ខសៅមងអីអីទាំងអស់ហ្នឹងអាហ្នឹងគឺបញ្ញានោះវាលះទិដ្ឋិតណ្ហាហ្នឹងឯងចឹងទោះជាមិនបានអ្វីអ្វីក្នុងលោកហ្នឹងក៏មិនកើតទុក្ខមកអំពីវាអត់មានសេចក្តីប្រកម្មថាជាខ្លួនយើងណាក្នុងការដែលមានអីបានអីហ្នឹងដោយសន្មត់ទេព្រោះដោយបរមត្តគឺវេទនាសញ្ញាសង្ខារវិញ្ញាណដឹងនៅអារម្មណ៍ហ្នឹងពោលដោយបរមត្តធัวណារឿងបញ្ញត្តិក៏សមតិបញ្ញត្តិឬក៏សមតិសច្ចៈទៅតាមហ្នឹងស សន្មត់អាហ្នឹងក៏ពិតទៅតាមការសន្មត់មាសប្រាក់លុយកាក់ទ្រព្យសម្បត្តិភរិយាស្វាមីរបស់យើងរបស់អ្នកដទៃមិនអាចប្រព្រឹត្តមិនគួរកបីអីទៅដោយបាណារិបាតអត្តនេទានឬក៏កាមេសមិច្ឆាចារអីអីនោះទេហ្នឹងឲ្យបងប្អូនកូនចៅដាប់ពធัวកុំឲ្យច្រឡំគ្នាសព្វេធម្មាអនត្តាហ្នឹងគឺពោលដោយបរមត្តធัวថ្នាក់វិបស្សនាប៉ុន្តែសមតិសច្ចៈនេះក៏យើងត្រូវគោរពណាដោយការសន្មត់ហ្នឹងមិនគោរពប្រព្រឹត្តបញ្ញវរិយហើយបាណារិបាតអត្តនេទានកាមេសមិច្ឆាចារចឹងទៅហើយយើងគោរពទៅគឺមានសិលបាណារិបាតាវេរមណីអត្តនេទានាវេរមណីរហូតយើងឧបោសថសិលថ្ងៃហ្នឹងវេរមណីហ្នឹងណាហ្នឹងហើយយើងមានសិលដោយសមតិសច្ចៈហ្នឹងហើយនាំឲ្យមានទានណាយើងធ្វើទានចំពោះព្រះសង្ឃណាហ្នឹងគឺអារម្មណ៍បញ្ញត្តិបូជាព្រះពុទ្ធបូជាព្រះធម៌ព្រះធម៌ហ្នឹងក៏បញ្ញត្តិដែរអត្ថបញ្ញត្តិយើងយកអត្តយកសេចក្តីនៃពធបានមានសមាទិដ្ឋិមានការចេះដឹងអញ្ចឹងទៅយើងបូជាព្រះធម៌យកត្រង់អត្តសេចក្តីនៃពធហ្នឹងមโนទ្វារវិថីហ្នឹងប្រព្រឹត្តទៅដោយអដ្ឋគហណៈមโนទ្វារវិថីមโนទ្វារវិថីចិត្តហ្នឹងមានអត្ថបញ្ញត្តិហ្នឹងមកជាអារម្មណ៍ហ្នឹងកម្ពជាព្រះធัวហ្នឹងគឺអត្ថបញ្ញត្តិហ្នឹងយើងស្ដាប់ទៅមានការចេះដឹងតាមរយៈនៃសំឡេងហ្នឹងហ្នឹងហើយតាមរយៈនៃសំឡេងហ្នឹងទៅក៏នៅក្នុងអត្ថក្នុងសេចក្តីអញ្ចឹងវាតអំពីនាមគណៈមโนទ្វារវិថីមកក៏ដឹងសេចក្តីហ្នឹងបញ្ញត្តិបូជាពធបូជាព្រះសង្ឃគោរពមេត្តាបិតាហ្នឹងហើយហ្នឹងគឺបញ្ញត្តិហើយមិនមែនថាអូសព្វេធម្មាអនត្តាអត់មានមេត្តាបិតាអត់មានគុណម៉ែឪអត់មានគ្រូវិជ្ជាយាចាអត់មានស្រុកដីប្រទេសនគរមែនទេយើងកុំចេះតែបាតណាបាតណីថាអញ្ចឹងបងប្អូនកូនចៅដាប់ប្រធัวកុំឲ្យវង្វេងច្រឡំតែកុំឲ្យថាអូសព្វេសត្តាដូចថាសត្វទាំងឡាយទាំងពួងអីអីទាំងអស់ហ្នឹងអញ្ចឹងជាអនត្តាក៏សម្លាប់ទៅបៀតបៀនទៅអីចឹងទៅវាអត់មានអត្តាសត្វបុគ្គលអីទេអានេះវាប្រព្រឹត្តទៅដោយអកុសលចិត្តបាណារិបាតអត្តនេទានបញ្ញវរិយហើយអារម្មណ៍បញ្ញត្តិហ្នឹងគឺណាឲ្យយើងធ្វើទានឲ្យយើងគោរពមេត្តាបិតាបូជាព្រះពុទ្ធព្រះធម៌ព្រះសង្ឃឲ្យយើងរក្សាសិលភាវនាទៀតអារម្មណ៍បញ្ញត្តិហ្នឹងហើយបានទានសិលភាវនាហ្នឹងមានមេត្តាជាមួយនឹងសព្វសត្វហ្នឹងបានដល់ទៅឈានទៀតផងមានសត្វបញ្ញត្តិមកជាអារម្មណ៍ហ្នឹងណាបានសម្រេចបឋមឈានទុតិយឈានដោយមេត្តាតតិយឈានចតតិឈានបញ្ញកណីហ្នឹងរហូតដល់ករណាមុទិតាឧបេក្ខាបញ្ញមច្ឆានមានកម្មរបស់សត្វមកជាអារម្មណ៍ទៀតហ្នឹងគឺកុសលធម៌ប្រព្រឹត្តទៅក្នុងការដែលមានបញ្ញត្តិមកជាអារម្មណ៍ហ្នឹងតែដល់បរមត្តធម៌វាលះទិដ្ឋិតណ្ហាគឺណាដោយអំណាចនៃបញ្ញាដឹងសព្វេធម្មា អនត្តាហ្នឹងគឺលះទិដ្ឋិតណ្ហាព្រោះការពិតដោយបរមត្តហ្នឹងឯងខណ្ឌអាយតនៈធាតុជាអារម្មណ៍របស់វិបស្សនាហ្នឹងយើងសិក្សាពុទ្ធសាសនាគឺឲ្យដឹងឋានៈនៃកុសលធម៌ទាំងកុំឲ្យយកតែប្រើសព្វេធម្មាអនត្តាហ្នឹងទៅពិទៅពះហ្នឹងហើយនាំឲ្យយើងពោលបន្ទុះចំពោះពធណាហ្នឹងហើយពោលដោយការងងដោយការវង្វេងទៅវាមានទោសប៉ះពាល់ដល់ពធហ្នឹងហើយចឹងគឺក្នុងជីវិតរបស់យើងយើងវាមានអារម្មណ៍បញ្ញត្តិមានអារម្មណ៍បរមត្តអារម្មណ៍បញ្ញត្តិហ្នឹងគឺយើងត្រូវរស់នៅគឺថាមានដែនសីមារបស់យើងរបស់អ្នកដទៃគឺថាมันអាចរំលោភឈ្លានពានអីទៅដណ្ដើមទៅយករបស់អ្នកដទៃទេមិនមែនថាអើសព្វេធម្មាអនត្តាអត់មានយើងអត់មានគេចេះតែប្រឡូកពោកប៉ាអីទៅចឹងទេរស់នៅជាមនុស្សវាមានការរស់នៅដោយល្អហ្នឹងវាតើមានអារម្មណ៍បញ្ញត្តិហ្នឹងពីខាងដើមតែយើងគោរពសិទ្ធិគ្នាណាបានប្រព្រឹត្តទៅជាការឲ្យអភ័យគេណាមានសត្វបញ្ញត្តិមកជាអារម្មណ៍យើងឲ្យទានគោរពមេត្តាបិតាគ្រូវិជ្ជាយាចាមានបត្រៃសរណគមគោរពពុទ្ធពធប្រសង្ឃទៅសិតតែអារម្មណ៍បញ្ញត្តិដោយត្រៃរណគមដោយសិលដោយសមថភាវនារហូតសម្រាប់ឈានឲ្យបដិសន្ធិក្នុងព្រហ្មលោករូបព្រហ្មជាដើមនឹងទៅអាហ្នឹងគឺអារម្មណ៍បញ្ញត្តិដែលយើងប្រើប្រាស់បានត្រឹមត្រូវរួចទៅបានកុសលធម៌ទាំងអស់ហ្នឹងទានសិលសមថៈហ្នឹងជាបាបជាឧបនិស្ស័យនៃវិបស្សនាពន្លឺភ្លឺស្វាងដែលក្រៃលែងក្នុងការដែលបានឃើញសច្ចធម៌មិនចេះតែងាយឃើញទេខណ្ឌធាតុអាយតនៈជាបរមត្តនេះឃើញទុក្ខសច្ចសមុទយសច្ចឃើញមគ្គសច្ចឃើញព្រះនិព្វានចំពោះពន្លឺនៃបញ្ញាដែលណដ្ឋិបញ្ញាសមាអាភាពន្លឺអ្វីស្មើដោយបញ្ញាមិនមានឡើយអាហ្នឹងគឺសម្រាប់កំចាត់បងនៅអវិជ្ជាកំចាត់បងទិដ្ឋិតណ្ហាកំចាត់បងកិលេសវត្តៈកម្មវត្តៈវិបាកវត្តៈរៀងរៀងខ្លួនក្នុងការដែលឃើញអរិយសច្ចធម៌ហ្នឹងអញ្ចឹងយើងជាពុទ្ធបរិស័ទបានមានទាំងអារម្មណ៍បញ្ញត្តិនាំឲ្យមានទានសិលភាវនាបានមានអារម្មណ៍បរមត្តនាំឲ្យមានវិបស្សនាហ្នឹងសម្រាប់ពុទ្ធបរិស័ទយើងដែលមានវិបស្សនាហ្នឹងក្រៅអំពីពុទ្ធសាសនាអត់មានវិបស្សនាទេចឹងក្នុងលទ្ធិសាសនាដទៃអត់មានវិបស្សនាទេនឹងក្នុងអដ្ឋកថាចូលសីយនេតសោតក្នុងមជ្ឈមនិកាយក្នុងម្ដែងទីសមណៈ4ពួកហ្នឹងឯងមាននៅតែក្នុងពុទ្ធសាសនាព្រះសោតាបានព្រះសក្តិគាមីព្រះអនាគាមីព្រះអរហន្តហើយព្រះសោតាបានហ្នឹងគឺចែកទៅជា3ទៅតាមពួកធัวណាព្រោះព្រះសោតាបានជាបុគ្គលបុគ្គលបុគ្គលបញ្ញត្តិណាប៉ុន្តែក៏មានបរមត្តហ្នឹងមាន3ដោយវិបស្សនាដែលជាឧបនិស្ស័យនៃសោតាបត្តមៈវិបស្សនាហ្នឹងនៅក្នុងបឋិជនកល្យានបឋិជនហ្នឹងរួចបានសោតាបត្តមៈហើយសោតាបត្តផលហ្នឹងឯង3ហ្នឹងមាននៅក្នុងពុទ្ធសាសនាតែប៉ុណ្ណោះហើយបានចែក3ហ្នឹង4ដង ក្នុងព្រះសកទាគាមីក៏ចែកអង្គធัวទៅជា3ព្រះអនាគាមីចែកអង្គធัวទៅជា3ព្រះអរហន្តចែកអង្គធัวទៅជា3 3 4ដង12អង្គធัว12បុគ្គល4ពួរអង្គធัวបរមត្តហ្នឹងឯង3 4ដងទៅជា12មាននៅតែក្នុងពុទ្ធសាសនានឹងគឺខ្លឹមសារពុទ្ធបរិស័ទយើងបូជាប្រទីបពន្លឺភ្លឺស្វាងហ្នឹងគឺយើងធ្វើជីវិតរបស់យើងឲ្យជាប្រទីបហ្នឹងឯងថាមានមហាពុទ្ធរូប4ជាកមួនមានវត្ថុរូបហ្នឹងឯងរហូតដល់ហតិយវត្ថុដែលជាទីអាស្រ័យនៃមโนធាតុនិងមโนវិញ្ញាណធាតុមโนវិញ្ញាណធាតុជាពិសេសវិញ្ញាណហ្នឹងណាជាពន្លឺភ្លឺស្វាងមហាកុសលប្រកបដោយបញ្ញាអាស្រ័យនឹងហតិយវត្ថុនេះដែលយើងបានទទួលបត្រៃបីដកអំពីព្រះសង្ឃហើយនឹងយើងថែរក្សាបត្រៃបីដកហ្នឹងទុកតទៅទៀតរហូតគ្រប់5000ព្រះវស្សាអញ្ចឹងគឺថាជីវិតរបស់យើងហ្នឹងគឺជាប្រទីបទោះជាភ្លើងនៅតូចក៏យើងថែរក្សាកុំឲ្យរលត់បាទស្ដាប់ព្រះធម៌រឿយរឿយចម្រើនពន្លឺភ្លឺស្វាងហ្នឹងហើយព្រោះសោកសោសាសតវឌ្ឍនីណាសតតាំងបញ្ញាយវឌ្ឍនាងការស្ដាប់ដោយល្អតាំងចិត្តស្ដាប់ដោយគោរពតាំងចិត្តស្ដាប់ឲ្យយល់ពិចារណាឲ្យឃើញអត្ថឃើញហេតុផលបញ្ញាចម្រើនឡើងពន្លឺកាន់តែភ្លឺស្វាងឡើងហ្នឹងឯងទោះជាតូចតាចយ៉ាងម៉េចក៏ដោយការអប់រំការចម្រើនដោយព្រះអរិយបុគ្គលគ្រប់អង្គទាំងអស់ហ្នឹងសិតតែអប់រំសិតតែសន្សំទឹកស្រក់តក់តក់ណាពេញឆ្នាំងពេញក្អមបុណ្យកុសលតក់តក់ទៅក៏អាពោរតិធិរោបញ្ញសៈថោកកាំងថោកកាំងតេអាជាណាំងអ្នកប្រាជ្ញលោកសន្សំបុណ្យបន្តិចម្ដងបន្តិចម្ដងរហូតបានពេញពោដូច្នេះការដែលយើងសន្សំពន្លឺភ្លឺស្វាងបញ្ញាហ្នឹងដូចថាគំនោអស់អញ្ចឹងយើងចេះតែដាក់អស់បន្ថែមទៅដោយសាសនាព្រាហ្មណ៍ពីដើមគេបូជាភ្លើងអញ្ចឹងណាហ្នឹងហើយមកសប្ថ្ងៃហៅហិណ្ឌូចានៅតែមានព្រោះការបូជាភ្លើងហ្នឹងជាប្រធាននៃយញ្ញហើយចាហ្នឹងហើយតែព្រះពុទ្ធអង្គទ្រង់ប្រកាសសម្ដែងឲ្យយើងបូជាភ្លើងតក្ខិណយគិគឺព្រះសង្ឃអាហណយគិគឺមេដាបៃតាកហបតគិគឺអ្នកធំក្នុងផ្ទះហើយនឹងភ្លើងជាពិសេសគឺភ្លើងប្រទីបដែលកំចាត់បងនៅភាពងងឹតគឺអវិជ្ជាធ្វើជីវិតរបស់យើងឲ្យភ្លឺស្វាងដោយបញ្ញាយើងមើលអីមើលឲ្យមានចំណេះចេះដឹងកុំឲ្យមើលដោយការវង្វេងចម្រើនទៅដោយកាមរាគៈឬក៏ទោសៈការវង្វេងដែលមើលអីស្ដាប់អីឲ្យចម្រើនទៅដោយបញ្ញាព្រោះយើងមិនសម្បូរពេលវេលារស់នៅយូរទេអញ្ចឹងគឺថាយើងត្រូវឲ្យដឹងថាយើងអានពធពិចារណាទៅកើតបញ្ញាយើងស្ដាប់ពធពិចារណាទៅកើតបញ្ញាយើងនិយាយអីអីនិយាយទៅនិយាយដោយបញ្ញាឬក៏បញ្ចូលការចេះដឹងទៅឲ្យអ្នកដទៃតាមរយៈនៃការសម្ដែងពធឬក៏ធម្មទានផ្សេងផ្សេងសម័យយើងសប្ថ្ងៃហ្នឹងពុទ្ធបរិស័ទស្រួលក្នុងការធ្វើធម្មទានហ្នឹងបានពធមកយើងស្ដាប់ទៅអូយនាំឲ្យពីចម្រើនបញ្ញាពីរោះហ่ะអញ្ចឹងយើងផ្សព្វផ្សាយទៅតាមអី Facebook អីយើងជាដើមហ្នឹងហ្នឹងហើយផ្សព្វផ្សាយទៅបន្តទៅ ហ្នឹងហើយហ្នឹងគឺយើងបានធ្វើធម្មទានណាឈ្មោះថាឲ្យព្រះនិព្វានដល់អ្នកដទៃដោយអំណាចនៃធម្មទានហ្នឹងមិនមែនយើងជាម្ចាស់ពធទេព្រះសម្មាសម្ពុទ្ធព្រះអង្គជាធម្មរាជាតែយើងជួយផ្សព្វផ្សាយដោយថាយើងទៅយកមកកបងឬក៏មកបកីមកកជើមកល្អីពីគំនួរមាសប្រាក់អញ្ចឹងណាយកមកចែកយ៉ាងណាមិញគឺថាបត្រៃបីដកនេះព្រះពុទ្ធដីកានេះយើងទទួលបានបណ្ណាបណ្ណាយើងផ្សព្វផ្សាយអញ្ចឹងទៅឲ្យសប្បាយចិត្តឲ្យតែយើងបានស្ដាប់យល់ថាល្អប្រសើរយើងផ្សព្វផ្សាយទៅការយល់ត្រូវឲ្យអ្នកស្ដាប់យល់ត្រូវកុំឲ្យយល់ខុសយើងក៏ត្រូវតែច្បាស់លាស់ឲ្យចម្រើនទៅដោយសម្មាទិដ្ឋិទិដ្ឋិសម្បទាហ្នឹងហ្នឹងឯងអញ្ចឹងយើងធ្វើជាប្រទីបហ្នឹងឯងអញ្ចឹងប្រមូលសរុបសេចក្តីមកមហាពុទ្ធរូប4ជាកមួនទានវត្ថុរូប6ជាពិសេសហតិយវត្ថុនេះជាបច្ឆេះហើយវិញ្ញាណនេះវិញ្ញាណបុណ្យកុសលយើងនេះណាកុសលាធម្មានេះអានឹងដូចជាអណ្ដាតទៀនអញ្ចឹងយើងថែរក្សាណាហ្នឹងឯងកុំឲ្យរលត់ការពារណាវាអាចមានខ្យល់បក់អីអីចឹងទៅវារលត់ណាហ្នឹងឯងអាហ្នឹងបើនិយាយពីអាយុជីវិតវិញវាត្រូវកម្មចូលមកកាត់ផ្ដាច់ឧបឆេតកកម្មហ្នឹងចឹងប៉ុន្តែឥឡូវយើងនិយាយពីពន្លឺបញ្ញាយើងត្រូវរក្សាការពារដោយសេចក្តីមិនប្រមាទមានស្មារតីដោយមិនធ្វេសប្រហែសក្នុងដំណើរផ្លូវនៃជីវិតរបស់យើងគឺរៀបចំតាំងតែអំពីការដែលយើងមានជីវិតរស់នៅគេថាអនិវច្ចសុខសេចក្តីសុខក្នុងការងារដែលប្រសិជ្ជៈទោសកុំឲ្យមានភ័យវិបត្តិនៅក្នុងជីវិតយើងធ្វើកិច្ចការងារអីឲ្យបានត្រឹមត្រូវកុំឲ្យមានទោសហើយល្មមអាចឲ្យយើងចិញ្ចឹមជីវិតរស់បានតែប៉ុណ្ណឹងយើងបានភូមិឋាននៃជីវិតមានសេចក្តីសុខល្មមល្មមក៏មិនមែនតាសុខទៅហឹកហាក់ហឺហាអីទេមកល្មមដែលយើងអាចមានចិត្តស្ងប់រងាប់បានស្ដាប់ប្រធัวសិក្សាប្រធัวបញ្ចូលការចេះដឹងអ្វីអ្វីដែលនាំឲ្យវង្វេងងងខ្លៅយើងចោលទៅមិនបាច់មើលមិនចាំបាច់ស្ដាប់ឮយើងមិនចេះតែមើលចេះតែស្ដាប់ឮអីសពគ្រប់ទេដោយការនិយាយអីអញ្ចឹងអ្វីដែលយើងបានគិតល្អិតល្អន់ហើយនិយាយចេញទៅជាប្រយោជន៍យ៉ាងណាយ៉ាងណាយើងនិយាយទៅមិនចាំបាច់ត្រូវនិយាយទៅទាំងអស់ទេដែលយើងគិតទៅអ្វីដែលត្រូវនៅស្ងៀមក៏ជាជោគជ័យនៃជីវិតត្រង់ដែលនៅស្ងៀមនឹងឯងមិនចាំបាច់តល់តែនិយាយទេនឹងឯងចឹងចឹងសូមឲ្យពុទ្ធបរិស័ទយើងបានកសាងនៅប្រទីបជីវិតរបស់យើងមានពន្លឺភ្លឺស្វាងដោយបញ្ញាហើយយើងបានត្រូលបំភ្លឺផ្លូវណាទេលបចោតាំងធារយៈណាបានកាន់នៅប្រទីបព្រេងនឹងឯងចឹងតាមរយៈនៃពធនឹងឯងតែមិនវង្វេងផ្លូវនឹងឯងអន្ធការេនៅក្នុងទីងងឹតណាអញ្ចឹងយើងបានឆ្លងផុតអំពីពិភពងងឹតគឺអវិជ្ជានឹងឯងបានអស់នៅអាសវៈកិលេសបានអស់នៅវដ្តសង្សារតែកាលណាអស់នៅកិលេសវដ្តៈវាអស់មានកម្មកម្មទៅអបាយភូមិក៏អស់កម្មនៅក្នុងវដ្តៈក៏អស់នឹងឯងជាអនុបាទាបរិនិព្វានចឹងសូមអនុមោទនាហ្នឹងហើយចេញមកនិតមកបានអានប្រាក់បុជាពធចូលរួមក្នុងពិធីបុណ្យចឹងដោយក្តីជ្រះថ្លាទុក្ខធុសូមអនុមោទនា មុននឹងអានប្រាក់ក៏សូមអនុញ្ញាតចាប់អារម្មណ៍តិចតួចទេទេណាសូមក្រាបថ្វាយបង្គំនមស្ការគុណរតនត្រ័យសូមក្រាបថ្វាយបង្គំនមស្ការលោកម្ចាស់គ្រូចៃតកាវត្តស្លែងចាស់វត្តសវណ្ណគិរីនៅសំរោងតងខេត្តកំពង់ស្ពឺយើងនេះសូមក្រាបថ្វាយបង្គំនមស្ការលោកម្ចាស់ព្រះបញ្ញាបញ្ជោតោដោយសេចក្តីគោរពការក្រៃឥឡូវនេះកម្មវិធីយើងដូរផ្លាស់ហើយណាញាតិញោមពុទ្ធបរិស័ទផ្សព្វផ្សាយប្រាប់គ្នាគ្នាផងថ្ងៃនេះរៀននៅវត្តសពៅមាសអត់បានទៅលក្ខរាជាទេព្រោះបននោះជាប់បាត់ហ្នឹងគឺដូរកម្មវិធីវិញរៀនដដែលណាថ្ងៃនេះនៅវត្តសពៅមាសហើយស្អែកព្រឹកក៏អត់មានដែរល្ងាចរៀនហើយអឺយប់ទៅបាត់ដំបងអីយ៉ាងហ្នឹងព្រឹកអញ្ចឹងយប់ថ្ងៃប្រហត់បានទៅទេណោះបងផាតលព្រឹកថ្ងៃសុក្របានធ្វើដំណើរទៅងោមម៉ោង4ដែរម៉ោង4ចេញដំណើរទៅណានឹងក៏សូមអនុមោទនាទាំងសូមក្រាបថ្វាយបង្គំលោកគ្រូគណិតដោយសេចក្តីគោរពកោតក្រែងគោរពលោកគ្រូយាមសុជាគ្រូគុយសុធនញាតិញោមពុទ្ធបរិស័ទអស់អាយដាមលោកជំទាវដែលបានអញ្ជើញមកក្នុងទីនេះទៀតអឺក៏លើកពីដាំម៉ាហូមមួយទេណាលោកគ្រូជាម្ចាស់ប្រកាសបាញ់បាញ់ដែរតែចាប់អារម្មណ៍ខ្លីនៅក្នុងសិតទៀនព្រះភាសាហើយលោកគ្រូអគ្គបណ្ឌិតជាម្ចាស់ប្រកាសមកគឺទៀននឹងដូចជាតួមហាភូតរូប4អញ្ចឹងដីទឹកភ្លើងខ្យល់ដូចជាតួទៀនណាតួកមួនទៀនណាហើយប្រឆេះទៀនហ្នឹងព្រោះទៀនហើយអត់ឆេះមានប្រឆេះខាងក្នុងកដាលប្រឆេះមកហើយប្រឆេះដូចជាវត្ថុ6អញ្ចឹងចក្ខុវត្ថុភ្នែកសោតវត្ថុតិចធានវត្ថុជីវហាវត្ថុកាយវត្ថុណាកាយភ្នែកជាចំនដាកាយហ្នឹងហើយនឹងហត្ថយវត្ថុដូចជាប្រឆេះទៀនអញ្ចឹងហើយភ្លើងទៀនដែលឆេះហ្នឹងដូចជាវិញ្ញាណអញ្ចឹងលោកគ្រូជាម្ចាស់ប្រកាសឲ្យពន្លឺនេះដូចជាពន្លឺបញ្ញាពីបតោចកតោហោតិនឹងយើងចាំប៉ុណ្ណឹងទៅបើថាមេលាចាំហ៎ណាចាំប៉ុណ្ណឹងទៅថាសសិទ្ធទៀនវត្តសវណ្ណគិរីហើយបានអីខ្លះបានប៉ុណ្ណឹងឯងតែប៉ុណ្ណឹងបានណាណាជីវិតនឹងដូចគ្នាដែរអញ្ចឹងមកលោកគ្រូគាត់លោកជាម្ចាស់លោកចងក្រងនេះជីវិតមានតែមួយជីវិតមានតែមួយយើងត្រូវជួយឲ្យខ្លួនឯងរស់នៅសុខជាក់ស្ដែងចិត្តខ្លួនឯងកុំអត់ឃ្លានកុំឲ្យចេះតែត្រូវការវាឃ្លានរហូតត្រូវចេះសុខព្រោះជីវិតមានតែមួយមិនជីវិតនឹងលោកគ្រូជាម្ចាស់ប្រកាសមកមិនជីវិតមានតែមួយជីវិតមានរាប់លាននោះ8000លានអ្នកជាងនោះមនុស្សប៉ុន្តែជីវិតយើងឯងមានតែមួយទេវាគ្មានពីរទេណាមានតែមួយហ្នឹងឯងអស់ទៅចប់ហើយណាចប់ទេទៅហើយណាទី1ធ្វើអីខ្លះទី1ចេះគិតសុខអ្វីគ្រប់មុខដែលខ្លួនមានកុំចេះតែបំពេញណាតណ្ហាឃ្លានណាគ្មានចេះគ្រប់តណ្ហាស្រេកឃ្លានទៀតក៏បានថែមស្រេកមួយទៀតក៏បានព្រោះតណ្ហាមួយម៉ាត់ហ្នឹងក៏បានពេលលោកគ្រូជាម្ចាស់លោកដាក់តណ្ហាឃ្លានគ្មានចេះគ្រប់អញ្ចឹងតណ្ហាវាមិនចេះគ្រប់ទេអញ្ចឹងទី1យើងចេះស្វែងរកសេចក្តីសុខឲ្យខ្លួនយើងតើធ្វើម៉េចឲ្យបានសេចក្តីសុខទី1ចេះសុខណាអ្វីមានគ្រប់មកដីណាគ្រប់មុខដែលខ្លួនមានហ្នឹងគឺយើងប្រើប្រាស់សន្តថៃបរមង្គតនាងទេនឹងនៃទី1ឲ្យកុំចេះតែបណ្ដោយទៅតាមតណ្ហាចំណងត្រូវការត្រូវនេះត្រូវនោះអីមិនកើតទេទី2ចេះបរិភោគស្អីនាំរោគកុំសែបគប់កាមគុណកុំឲ្យងប់លបែងសពគ្រប់កុំស្រវឹងកាមគុណនឹងគឺថាអាមានេះគឺថាព្រះអង្គសម្ដែងបញ្ចកម្មកណេហត្វាយរូបេមโนរមេសទ្ធារៈសទ្ធាយៈនិកានិខមៈសទ្ធាយៈនិខមៈទុក្ខសន្តៈក្រៅពវៈណាមនេរិហុលអ្នកចូលកម្ចាត់បងនៅបញ្ចកម្មគុណនឹងចេញទៅព្រោះអានោះវាជាទីរីករាយអ្នកដែលចូលកាន់ភ្នោះបួសជាបព្វជិតហើយក៏បីធ្វើដល់ទីបំផុតនៃសេចក្តីទុក្ខណានឹងទី2ចាណាហើយទី3ណាទី3មើលស្ដាប់ពោលណាមើលស្ដាប់ពោលត្រូវបញ្ចូលចំណេះដឹងចិត្តល្អចេះសម្លឹងដឹងប្រយោជន៍កុំខូចសិលពេលយើងមើលអីក៏ដោយមើលឲ្យបានប្រយោជន៍ស្ដាប់ធម៌ស្ដាប់ឲ្យបានប្រយោជន៍ហើយពោលនឹងក៏ពោលឲ្យបានប្រយោជន៍ដែរមើលស្ដាប់ពោលនឹងទី3ទៀតណាទី4ទី4មានមិត្តល្អណាសែបព្រះធម៌កុំបីខ្ជិលភាវនាលះមន្ទិលភាវនាលះមន្ទិលអឺទី4មានមិត្តល្អស្ដាប់ព្រះធម៌កុំបីខ្ជិលភាវនាលះមន្ទិល ខិលខូចខុសខឹងខកខាតសត្វតខទាំងអស់ខឹងខិលខូចខុសខឹងខកខាតនៅខំនៅខែងអីទៀតក៏គិតទៅបើនៅថាខិលខូចខុសខិលខូចវាខុសខឹងខកខាតខឹងឲ្យខកខកមាក់ខកផលទៀតផងខាតប្រយោជន៍ទៀតផងទី5បណ្ដាំព្រះ ក្រោយបង្អស់កុំប្រមាទសតិប្បដ្ឋានបានចិត្តស្អាតតាមអោវាទបាដិមោកសពបាបស្សករណងកុសលសោបសម្បទាសច្ចប្រយោជន៍តបណងអេតាំងពុទ្ធានសាសនាងជាដើមគឺថាអ្នកតឡៃគោលកុំធ្វើបាបបាបទាំងពួងកុំធ្វើដោយសិលហើយត្រូវសន្សំទៅធ្វើបុណ្យឲ្យបានច្រើនគឺថាសមាធិទៅធ្វើណាគឺថាត្រូវសម្អាតចិត្តរបស់ខ្លួនឲ្យផូរផង់ដោយបញ្ញានឹងឯងសូមអនុមោទនា ណាញាតិញោមបានបូជាពធទេសនានៅវត្តសវណ្ណគិរីព្រឹកនេះបានចំនួនប៉ុណ្ណាប៉ុណ្ណឹងទៅទាំងនោះយកយកឲ្យប្រុសប្រុសប្រុសគាត់ចូលនោះនោះបបាសកបាននៅសារៈពិវ័នចូលដាក់បានមហាផ្សារគុណកុដ30000រៀលបូជាពធ20000សរុប50000រៀលបាសករ៉េនវ៉ាន់ឌីបាសកាជួនសវណ្ណបុត្រធីតាថ្ងៃគូកំណើតបាសករ៉េនវ៉ាន់ឌីគម្រប់52ឆ្នាំឈានចូល53ឆ្នាំនិងអបោសុសិលជូនបច្ច័យ4លោកគ្រូអគ្គបណ្ឌិត100ដុល្លារ បាសកសៅសោតសុភ័ក្របាសិកាចកលីហូនិងកូនស្រីលីសាសុមនីបូជាពធ20000រៀលបាសិកាវងធីតាបូជាពធ2